្រមស្ការគួរប្រាប់ណាស់ប្រដៃទី3សូមស្វែងគុំសំណាក់មិត្តទាំងអស់សម្រាប់ស្ដីគ្រប់ខ្ញុំគណៈសូមតំណាងបងគ្រូខ្ញុំគណៈតំណាងឲ្យក្រុមទី2មកបកស្រាយចំនួនទី3និងទី4ដែលនិយាយតកតងពីការពន្យល់ពាក្យហើយនឹងអត្តបទដែលឆ្លងបញ្ចាំងអំពីរឿងនៅក្នុងសម័យនោះចំឡោយទី3គឺពន្យល់ពាក្យទី1ហ្នឹងគឺគេថាកូនកូនគោកាចគីនឹងនំមិនហំជាងនៀលកូនគោកាចគីនៅចំគឺមានន័យថាកូនគោដែលពិបាកនឹងមើលពិបាកនឹងវាលជាកូនគោដែលពឹកហើយយើងមិនអាចគ្រប់គ្រងបានគឺវាពិបាកនឹងអូទាញហើយនៅជាងនោះគឺចង់ដំណើរទៅលើការគ្រប់គ្រងកូនចៅដែលកូនចៅពិបាកនឹងទូមានព្រៀមប្រដៅដោយសម័យបច្ចុប្បន្ននេះគឺយើងមានការធាក់ចុះនៅសិលធម៌ជាខ្លាំងតែឪពុកម្ដាយមិនអាចនិយាយកូនចៅស្ដាប់បានព្រោះកូនចៅមានការគោរពចាស់ទុំមានការអន់ទន់ទៅចំពោះចាស់ព្រឹទ្ធាចារ្យនឹងជានៃភាពហើយចំណុចទី2គឺនំមិនធំជាងនៀលនៅក្នុងនៃចំនេះគឺគេសំដៅទៅលើនំកាណានំបុរាណខ្មែរយើងគេតែងធ្វើឡើងដោយមានពុំដែលយើងហៅថានៀលនៀលនឹងគឺសំដៅលើពុំដូចជានំគ្រក់នំពុំជាដើមតែគេធ្វើតែមានពុំមានរង្វល់នឹងគឺនំទាំងអស់ហ្នឹងគឺมันអាចធំជាងនៀលมันអាចធំជាងពុំរបស់វាបានទេគឺតែវានៅក្នុងពុំបើកាលណាវានៅក្រៅពុំនឹងมันអាចអានំហ្នឹងធំជាងនៀលប៉ុន្តែនំនេះវានៅក្នុងពុំអញ្ចឹងបើពុំវាប្របណ្ណាគឺនំហ្នឹងអាចតូចជាងនៅក្នុងជាងពុំហ្នឹងហ្នឹងគឺនៃចំឯនៃធៀបគឺនិយាយស្ដៅទៅលើការរៀបចំទុកដាក់កូនតែនៅក្នុងសម័យបរាណចូលគ្រប់គ្រងខ្មែរគឺនិយាយអំពីរឿងទុំទៀវតែនៅក្នុងសម័យនោះគឺការទុកដាក់កូនចៅគឺកូនស្រីកូនប្រុសទាំងឡាយគឺត្រូវតែស្ដាប់បង្គាប់ឪពុកម្ដាយជានិច្ចគឺមិនអាចធ្វើអ្វីតាមតែចិត្តតាមតែទំនើបរបស់ខ្លួនឯងបានទេហើយការរៀបចំគូសកលគឺចាក់ទុំវិញ្ញាណរៀបចំទាំងអស់គឺកូនចៅប្រុសស្រីគឺចាំតែសម្រាប់ទៅលើឪពុកម្ដាយគឺមិនអាចប្រកែកមិនអាចជំទាស់នឹងឪពុកម្ដាយបានទេនេះគឺជាន័យធៀបឯសំនួរទី4គឺអត្តបទដែលនៅក្នុងរឿងនេះគឺឆ្លងបញ្ចាំងឲ្យ